អាស្តាលបាត់កញ្ឆោតតណាឬមួយក៏កញ្ឆោតដែរតរនេះតូចនឹងទៀតហើយត្រូវហើយច្បាយអូយកញ្ឆោតច្បាយពេលនេះលោកប្រុសរាបានដកភៀកហ៊ុននេះចេញពីច្បាយអស់ហើយថាម៉េចដកភៀកហ៊ុនអូយលោកប្រុសរាកុំសង្ឃឹមថាខ្ញុំណាចោះចាញ់ឲ្យសោះអូយចាំមើលខ្ញុំណានឹងឲ្យគុណបុត្ររបស់ខ្ញុំណាចេញមុខមកតតាំងជំរាបសួរលោកពូកាលដែរលោកពូឲ្យអនម៉ៅទៅជួបពាក្យជាមួយលោកបុត្រដោយមិនប្រាប់ខ្ញុំមិនម៉ាត់ខ្ញុំណាមិនខឹងលោកពូនោះទេតែពេលនេះខ្ញុំណាមានរឿងសំខាន់ចង់ប្រាប់លោកពូលោកវិរៈបុត្រណាគឺជាប្អូនប្រុសបង្កើតរបស់បន្ទោចថាម៉េចគុណបុត្រជាប្អូនបង្កើតរបស់នឹងតូចត្រូវឲ្យលោកពូហើយភិកហ៊ុនទាំងអស់ដែរលោកពូបកគោឲ្យលោកវិរៈបុត្រគឺជាកម្មសិទ្ធិរបស់លោកវិរៈបុត្រលោកពូគ្មានសិទ្ធិទៀតនោះទេអើយអើយអាប់មូតច្បាយស្ងប់អារម្មណ៍ច្បាយលោកពូស្ងប់អារម្មណ៍លោកពូលោកពូកុំបារម្ភអីចាំខ្ញុំទៅដណ្ដើមភិកហ៊ុនទាំងអស់យកមកឲ្យលោកពូវិញអើយអូនតូចបងនឹងតាមរកអូនឲ្យឃើញទោះអូនខ្លាចជាមនុស្សពិការឬមួយក៏ខ្លាចជាអ្វីក៏ដោយអូនប្រុសប្អូនណាមានស្គាល់មនុស្សស្រីក្នុងរូបនេះអត់អ្នកនាងតូចបងជាអ្នកណាគេហើយបងត្រូវជាអ្វីនឹងម្ចាស់រូបនេះគឺបងត្រូវជាស្វាមីគេហ៎ស្វាមីអញ្ចឹងមានន័យថាបរមម្នាក់នេះមានឈ្មោះតាឆោតបងជាស្វាមីមិនក៏បងតាមរកគាត់គឺតាពេលប្រហែលឆ្នាំមុនណាបងបានទៅភ្នំពេញចោលគេតែពេលនេះបងចង់ត្រឡប់មករកគេវិញអញ្ចឹងបងមានឈ្មោះតាឆោតហ្នឹងមែនទេត្រូវហើយមិនបែរស្គាល់ឈ្មោះយើងបាទបងចង់ដឹងថាហេតុអ្វីបានជាខ្ញុំស្គាល់ឈ្មោះបងបងនេះមកតាមខ្ញុំមកអង្គុយត្រង់នេះសិនតើបងខ្ញុំទៅប្រាប់ច ਵਾਈ ខ្ញុំសិនឈប់សិនឯណាតូចតើខ្ញុំនាំបងមកជុំអ្នកនាងតូចប្រកាសជាបានជួបហើយឈប់ហើយពេលនេះអូនតូចយ៉ាងម៉េចទៅហើយខ្ញុំមិនអាចប្រាប់បងបានទេបងចាំមើលខ្លួនឯងទៅអូមានក្រែងប្រហែលឆ្នាំមុនបងជាអ្នកជួលគេឲ្យមកសម្លាប់នាងតូចមែនទេអ្នកណាថាខ្ញុំមិនបានធ្វើនោះទេបាទអញ្ចឹងវាជារឿងត្រឹមត្រូវហើយដែលខ្ញុំនេះនាំបងមកជុំនាងតូចនេះនាងស្រីទឹកអត់ខ្ញុំមិនស្រីទឹកនេះតិចដល់បែកដងតែម្ដងបើនាងស្រីទឹកក៏អង្វរខ្ញុំមកក្រែងលោកខ្ញុំចិត្តទន់ណាឲ្យទឹកនាងផឹកខ្លះខ្ញុំមិនស្រីហើយខ្ញុំក៏មិនអង្វរដែរនាងមកដឹងណាស់ណោះខ្ញុំពិតជាចង់ដឹងណាស់ថានាងមកដឹងប៉ុណ្ណាមនុស្សមករឿងដូចជានាងតោះតែយកមកសួរមកបានដឹងច្បាយច្បាយច្បាយមានអ្នកមករកពីណាគេអាខ្នងគឺលោកប្រុសឆាតច្បាយថាម៉េចអាឆើតពុឆាតវាមកដល់កន្លែងយើងអញ្ចឹងពិតជាល្អណាស់យើងនឹងទៅសម្លាប់វាឡើងទីនាងភ័យខ្ញុំមិនធ្វើឲ្យវាធ្ងន់ធ្ងរទេខ្ញុំគ្រាន់តែបាយវាឲ្យត្រុំតែប៉ុណ្ណោះតាខ្នងបាត់ឡើយឡើងកុំណានេះលោកប្រុសឆាតអីច្បាយអុយអាឆើតអុយអុយណាបុតឯងកាត់ឈួតអីណាអាបូនបងចង់ជួបអន្តូចមិនបណ្ដៃនាំវាមកជួបបងឯងណាមានមកមកចាប់ជួបអន្តូចទៀតដែរឯងមិនចេះខ្មាស់ខ្លួនឯងទេហាឆើតអាបុតនេះឯងនិយាយអីហ្នឹងយើងយល់ទេមិនយល់យើងគឺជាបងអន្តូចថាម៉េចបងតូចត្រូវហើយមិនក៏យើងមិនដែរដឹងសោះអញ្ចឹងមកពីឯងមិនដែរចាប់អារម្មណ៍ឯងបងបងមកតូចចោលហើយឯងមករកគាត់ធ្វើអីឯងឃើញបងតូចពីការហើយឯងមិនអស់ចិត្តឯងចង់ឃើញគាត់ស្លាប់ទៀតមែនទេអាបុតឯងនិយាយពីអីយើងមិនយល់នោះទេមិនយល់អញ្ចឹងថ្ងៃដែលបងតូចរៀបការជាមួយឯងឯងបានរត់ចោលគាត់មិនត្រាំតែប៉ុណ្្នឹងឯងឯងបានជួខិតតកឲ្យមកសម្រាប់គាត់ថែទៀតផងបងតូចបានតែធ្វើស្អីឯងបានឯងខខដាក់គាត់បែបហ្នឹងអាបុតយើងមិនបានធ្វើអីដាក់តូចនោះទេឯងកំពុងតែយល់ច្រឡំលើយើងឯងយល់ច្រឡំអញ្ចឹង
ំណាំងល្អយតែថ្ងៃនោះបងតូចក៏មិនស្លាប់គាត់ណាគាត់តែពិការជើងនឹងនិយាយមិនកើតថាម៉េចតូចពិការហើយនិយាយមិនបានអញ្ចឹងហ៎ពុទ្ធោតូចអាចើតឯងក៏មកធ្វើកាយវិការអាណិតបងតូចយសោះណាយើងឆ្ងល់ចិត្តថ្លើមឯងធ្វើពីអីបានជាឯងហ៊ានធ្វើបែបនឹងដល់ប្រពន្ធកូនសំបីតែសត្វក៏វាជាអាណិតស្លាញ់ប្រពន្ធកូនវាដែរយើងមិនដឹងយើងមិនបានធ្វើនោះទេថ្ងៃនោះយើងរត់ចោលរោងការក៏ដោយសារតែយើងចង់ការពារអាយុជីវិតតូចថ្ងៃនេះឯងត្រូវតែត្រឡប់ទៅភ្នំពេញវិញជាមួយប៉ាអត់ទេប៉ាខ្ញុំបានរៀបការជាមួយតូចខ្ញុំមិនអាចទៅចោលគេបាននោះទេបើឯងមិនត្រឡប់ទៅភ្នំពេញតាប៉ាប្រាប់ទៅទេមិនតូចទេប៉ានេះប៉ាកំពុងតែគម្រាមខ្ញុំហើយណានេះប៉ាមិនបានគម្រាមទេតែប៉ានិយាយពិតធ្វើពិតប៉ាកើតមួយមួយណាកូនឆើតអាស្តាលក៏ភ្លើងងាកមាន3គ្រាប់អាចចាត់ការនឹងតូចបានហើយបានហើយប៉ាខ្ញុំព្រមតាមប៉ាកុំឲ្យតាប៉ានេះធ្វើបាបបន្តួចទៅបានហើយល្អបើឯងនិយាយអញ្ចឹងវារួចជាការស្រេចហើយទៅទៅនិយាយជាមួយនឹងតូចទៅទៅបាទប៉ាបើឯងអះអាងបែបហ្នឹងយើងនឹងនាំឯងជួបបងតូចមកនេះបងតូចអូតូចអូតូចបងនឹកអូនណាអូននឹកទេថាច្រើនឆ្នាំមកនេះបងខំតាមរងអូនមិនណាអូនតូចនេះជើងអូនជើងអូនពិការមែនទេអូនឯងឃើញទេជើងបងតូចហ្នឹងគាត់ពិការដោយសារណែណាគឺដោយសារឯងនឹងហើយឯងស្រឡាញ់គេតយុស្រឡាញ់លុយស្រឡាញ់ឡានឯងបានជួខេតកឲ្យមកសម្រាប់អូស្រីរបស់យើងយើងមិនដឹងទេអបតយើងហ៊ានស្បត់ថាយើងមិនបានធ្វើនោះទេឯងស្បត់ឯងស្បត់ណាបានឯងមកវិញដោយសារតែឯងខ្លាចគេដឹងថាឯងមានប្រពន្ធជាអ្នកស្រាច់ជាអ្នកចំការទៅឯងជួមនុស្សឲ្យមកសម្រាប់បងតូចបំបាត់មាត់យើងមិនដឹងអីទេអបតយើងពិតជាស្រឡាញ់តូចមែនស្រឡាញ់ចាញ់ពីចិត្តហើយនេះគឺជាកូនរបស់យើងមែនទេអូនកូនប៉ាមករកប៉ាមកកូនកុំឯងខ្វល់សោះវាមិនស័ក្តិសមធ្វើជាប៉ារបស់ខ្មួយទេបើឯងប៉ះទេសែតថាឯងមិនបានធ្វើអីបងតូចមិនបានបងតូចខ្លាក់ខ្លួនពីការយើងដឹងមូលហេតុបងតូចនេះតូចកុំខ្លាចខ្ញុំអីកាលនោះគេបញ្ជាខ្ញុំនោះទេត្រូវហើយបងឆាត់គាត់មិនដឹងអីនោះទេអ្នកដែលបញ្ជាឲ្យសម្លាប់បងតូចគឺពូលឹមហើយនឹងនាងច័ន្ទថាម៉េចពូលឹមពូលឹមម៉េចក៏ប៉ាធ្វើបែបនេះថ្ងៃនោះប៉ាសន្យាជាមួយខ្ញុំច្បាស់ណាបងស្តាលឆាប់បោះស្រាយមករឿងរាវគឺវាមិនចេះណាលោកប្រុសឆាតច្បាយមិនក៏ច្បាយមិនចូលអាស្តាលឯងក៏ចាត់ការនឹងតូចនឹងតែច្បាយបានសន្យាជាមួយលោកប្រុសឆាតរួចហើយណាឯងក៏ចាត់ការវាតែមិនបាច់វិញងាត់ទីគឺឲ្យតែពីការបានហើយបាត់ច្បាយខ្ញុំមិនចង់ធ្វើនោះទេតែគាត់បង្ខំនេះឯងនិយាយពីការពិតឯងមិនមែនមានល្បិចណាយយើងគួរអញ្ចឹងដើម្បីអីទៅពីមុនយើងអាចជិះមិនអត់ក្រក់តែពេលនេះយើងបានកែខ្លួនហើយបងឆាតលោកឡើយក៏ធ្វើឲ្យបងឆាតណានេះតែទាំងអស់គ្នាមកជួបគ្នាហើយហ៎ត្រូវហើយតែពេលនេះខ្ញុំបាននៅការពិតអស់ហើយពូខ្លឹមខ្ញុំនឹងអូកោពូចូលគុកកំណត់លោកកំម៉ៅលោកប៉ាគាត់បានធ្វើខុសច្បាប់អញ្ចឹងហើយមានតែឲ្យគាត់នេះទទួលទោសតាមច្បាប់ទៅម៉ៅបងក៏មិនអាចជួយគាត់បានដែរមានហេតុម៉ៅដោយសារតែពលឹមនេះគាត់បានជួមនុស្សឲ្យមកសម្លាប់បងតូចមិនប៉ាត់ទេមិនប៉ាត់នាងគួរតែទទួលយកការពិតខ្លះផងប៉ារបស់នាងគឺជាឃាតករម៉ៅបងក៏មិននឹកស្មានដល់ដូចគ្នាបងមិនអាចការពារមនុស្សខុសបាននោះទេខ្ញុំរីករាយទទួលអ្វីដែលខ្ញុំធ្វើល្អណាស់បងស្តាលបើបងចូលទៅសារភាពពេលនេះតោះបងអាចនឹងស្រាជាងមុនទ្រព្យសម្បត្តិពួកខ្ញុំទឹកប្រមាណខ្ញុំមិនចង់បាននោះទេខ្ញុំគ្រាន់តែចង់ឲ្យគាត់ជារលឹក
ប្រុសល្បិចលោកប្រុសលើកនេះពិតជាអស្ចារ្យមែនបងខ្ញុំប្រាប់បងរួចហើយតើព្រួយមួយនេះវាបាញ់បានសត្វពីរហើយបងកុំបារម្ភអីចាំខ្ញុំនេះធានាបងឲ្យចេញពីគុកវិញអរគុណណាស់លោកប្រុសពូលឹមគាត់ធ្វើឲ្យខ្ញុំឈឺខ្ញុំនឹងធ្វើឲ្យគាត់ឈឺវិញ1000ដងសំទោសឲ្យបងសំទោសណាតែច្រើនឆ្នាំមកនេះបងមិនបាននៅមើលថែអូនតែចាប់ពីពេលនេះទៅបងនឹងមើលថែអូនហើយបងនឹងនាំអូនទៅព្យាបាលជាបើឯងស្រឡាញ់បងយើងពិតមែនយើងនឹងឲ្យបងយើងតែឯងមើលថែតែឯងត្រូវតែសន្យាជាមួយយើងណាថាឯងមិនធ្វើឲ្យបងយើងជួបការលំបាកម្ដងទៀតនោះទេបានយើងសន្យាយើងនឹងមិនឲ្យទៅជួបការលំបាកជាលើកទី2នោះទេហើយមកឯងក៏បារម្ភអីយើងនឹងជួនគេត្រឡប់ទៅផ្ទះវិញអាឡូជម្រាបសួរបាទខ្ញុំឆាជាអ្នកនិយាយថាម៉េចនេះលោករកពេទ្យបានហើយបាទបាទអរគុណច្រើនអូនតូចពេលនេះបងបានរកពេទ្យបានហើយអូនគុណសប៉ារកពេទ្យបានហើយកូនបន្តិចទៀតម៉ាក់កូននឹងដើរបានក្នុងពេលឆាប់ឆាប់នេះពិតមែនទេប៉ាត្រូវហើយកូនអើយកូនសង្ហាមិនកយុំម្លេះនេះអើយអាបុតអើយអាបុតអាឈឺខ្មៅនេះឯងមកទីនេះធ្វើអីហាមកធ្វើអីខ្ញុំមកចាប់ពូដាក់គុកនឹងហើយអើយនេះឯងដឹងរឿងអស់ហើយមែនទេត្រូវហើយហើយពូក៏ដឹងរឿងអស់ហើយមែនទេត្រូវហើយខ្ញុំមកចាប់ពូដាក់គុកពីបាត់ប៉ុនប៉ងសម្រាប់មនុស្សដោយចេតនាអើយយើងមិនដឹងអីនោះទេមិនដឹងអីចឹងឯពូបងស្តាល់គាត់អាចធ្វើជាសាក់សីបានច្បាយខ្លឹមនេះច្បាយភ្លេចអស់ហើយខ្ញុំចូលទៅសារភាពប្រាប់បលិសអស់ហើយអូយអាស្តលអាសង្ហាអាខ្មោចលោកពូខ្ញុំធ្វើតាមច្បាប់តើពូមានអីនៅដោះសារទៀតមកអើយទៅណាទៅប៉បលិសនោះអីពូអើយមកលេងអើយលេងលោកបតពេលនេះខ្ញុំបានជួយលោករួចរាល់អស់ហើយសង្ឃឹមថាលោកមិនភ្លេចពាក្យសន្យាដែរចុះលោកបានសន្យាជាមួយនឹងខ្ញុំថានឹងបង្គោលភិហ៊ុនពលឹមទាំងអស់ឲ្យមកខ្ញុំខ្ញុំមិនភ្លេចពាក្យសន្យានោះទេនេះឯកសារលោកផ្ដិតតែមេដៃទៅវ៉ាវលោកបតនេះលោកនិយាយម៉ាត់ណាគឺម៉ាត់នឹងមែនច្បាយនេះច្បាយធ្វើការងាររួចអស់ហើយច្បាយមិនគិតសារភាពសុំស្រឡាញ់អ្នកនាងមកទេអីអាសំណាងឯងចង់ឲ្យយើងទៅសារភាពសុំស្រឡាញ់គេគេមិននឹងព្រមទៅហើយណាមួយយើងទៅតែប្តឹងប៉ាគេដាក់គុកយើងមិនហ៊ានទៅជួបមុខគេនោះទេច្បាយលោកប្រុសខ្លឹមគាត់ជាអ្នកធ្វើខុសអញ្ចឹងហើយគាត់គួរតែទទួលនូវអ្វីដែលគាត់បានសាងហើយអ្នកនាងមកគាត់ក៏ជាមនុស្សដែលមានហេតុផលដែរបងស្តាល់ឃើញទេខ្ញុំថាធានាបងចេញពីគុកគឺធានាឯងបងស្តាល់នេះគឺជាភាគហ៊ុនរបស់ពួកយើងទាំងពីរលោកប្រុសក៏ជាពូកែមែនពេលនេះដល់វេនតែខ្ញុំត្រូវតែចាត់ការបុតម្ដងឯងបើអញ្ចឹងតើលោកប្រុសឆ្ងាញ់តែក្មួយឆ្ងាញ់ណាស់មីងខ្ញុំចូលចិត្តញ៉ាំជ្រូកស្វិតសាវផាំងនេះណាបើតំណែងបលយតែខ្ញុំញ៉ាំរហូតណាស់ពីអ្នកមានក្មួយនេះកំពុងតែនិយាយដើមអ្នកណាណាគឺនិយាយដើមពូនឹងហើយចេះនិយាយដើមពូទៀតណានេះកំពុងតែញ៉ាំជ្រួយស្វិតសាវផាំងមែនទេខ្ញុំសុំញ៉ាំម្នាក់ដែរបានអត់ជ្រួយស្វិតសាវផាំងនេះពិតជាឆ្ងាញ់មែនណាជ្រួយស្វិតសាវផាំងរសជាតិផ្លែឈើពិតពិតជ្រួយស្វិតសាវផាំងសម្បូរទៅដោយវីតាមីន C ជួយដល់សម្រស់សុខភាពជាហួយស្វាត់សោផាមីន4ពណ៌4រុចជាក្នុងកញ្ចប់តែ1ពណ៌ខៀវរុចជាតិប៉មពណ៌ក្រហមរុចជាតិស្ទ្រប៊ឺរីពណ៌លឿងរុចជាតិក្រូចឆ្មានិងពណ៌ទឹកក្រូចរុចជាតិក្រូចពណ៌សាត់ជាហួយស្វាត់សោផាមុខកញ្ចប់រំលែកត្រឹមតែ500រៀលទេបងប្អូនសម្រាប់បងប្អូនអាជីវករចង់បានជាហួយស្វាត់សោផាទៅបន្តសូមតាមតតាមលេខទូរស័ព្ទឬឆែកតាម Facebook Page Hat Mi Cambodia ជាហួយស្វាត់សោផាងាយស្រួលចំណាំមានរូបតុក្កតាហាមាត់សក់បាទមកនេះចង់ត្រឡប់ទៅផ្ទះវិញអត់
អត់ទេមិនអញ្ចឹងតើធ្វើអីបបាក់ខ្ញុំមកចុះគប់អស់ហើយហ្នឹងរឿងមួយក៏លោកនេះធន់ត្រឹមមកខ្ញុំបើលោកធន់ត្រឹមមកខ្ញុំខ្ញុំទៅឡប់ទៅវិញក៏បានដែរមិនមែនអញ្ចឹងទេម៉ៅអាបុតលោកសង្ហាលោកមកទីនេះធ្វើអីមកធ្វើអីយើងបាត់ដឹងប៉ូលីសរួចហើយឲ្យមកចាប់ឯងពីបុតចាប់ចម្រិតកូនស្រីរបស់លោកពូលឹមចាប់ចម្រិតអីទៅខ្ញុំមិនយល់ទេនេះមែនឯងបងសង្ហាខ្ញុំមិនយល់នោះទេអត់តាហកតាំងមាននៅក្នុងទូរស័ព្ទនេះទាំងអស់ពូលឹមគាត់បានសារភាពប្រាប់ប៉ូលីសថាឯងចាប់ចម្រិតកូនស្រីរបស់គាត់យើងគិតថានេះជាគម្រោងរបស់ឯងនោះទេគម្រោងគម្រោងអីទៅគម្រោងរបស់ឯងយឺតដឹងមុនទាំងអស់ទៅបានជាយើងឲ្យឯកសារខ្លាំងខ្លាំងទៅឯងថាម៉េចឯកសារខ្លាំងខ្លាំងអុយឯកសារខ្លាំងខ្លាំងមែនតើឯកសារខ្លាំងខ្លាំងមែនតើលោកប្រុសឯងគិតថាឯងឆ្លាតមែនទេហុយកំផ្លាមុនយើងមិនបានអីឯងទាំងអស់ឯងក៏ត្រូវស្លាប់ដូចគ្នាអាសង្ហានេះឯងតែដាក់កំភ្លើងផងហ៎ត្រូវអុយអូយវាយខ្ញុំមកដាក់កលីរួចហើយលីនេះនេះគុណសចាប់ពីពេលនេះតើប៉ានឹងផ្ដោអ្វីៗគ្រប់យ៉ាងឲ្យតកូនណាចាប៉ាអូនតូចអូនសាក់ក្រោកចូលមើលក្រែងលោកអូននេះដើរបានខ្លះណាបិទមែនណាម៉ាក់ព្រោះតពែតណាទៅធ្វើសរសៃឲ្យម៉ាក់ហើយនោះអីតអូនតិចតិចអូនមួយមួយអូនណោឃើញទេកូនសម៉ាក់កូនណាដើរបានខ្លះហើយចាប៉ាខ្ញុំមកសប្បាយចិត្តណាប៉ាមើលតុងឆាននឹងតូចមានក្តីសុខដល់ហើយចាស់ពួកយើងអញ្ចឹងមានក្តីសុខដូចជាពួកគាត់អត់ក្តីសុខអីទៅណែកុំមករឹងណាខ្ញុំដឹងថាអ្នកនាងស្រឡាញ់ខ្ញុំហើយខ្ញុំក៏ស្រឡាញ់អ្នកនាងដូចគ្នាពួកយើងមិនខុសអីអញ្ចឹងចាំពេលប៉ាអ្នកនាងចេញពីគុកចាំពួកយើងរៀបការជាមួយគ្នាចឹងយកកូនប្រមាណដែរស្អីទៅជា2បានហើយយក4ទៅ2បានហើយយក4